កន្លះបងណាស្រុកពួកនេះឯងចាចង់មកលេងនៅរោងកនៀងឯនេះ អឺម៉ែវាតែណានេះបងតឹងវងហើយណត់ជូណាផាក់មកពួកម៉ាក់ណាគេជប់លៀងគេក្លែមនេះបើទ្វីឲ្យបងម៉ែវា ចូលមកវិញណា ផាក់ជាមួយពួកម៉ាក់អូនសំឡាញ់ ឈ្មោះអុយអាពួកម៉ាក់ឈ្មោះអុយ មកចាំនោះណា អឺ បើទ្វីបងអឺអញឆ្ងល់អូនហើយអូនហេតុអីក៏អូនក៏ដាច់ចិត្តម្លេះបើទ្វីបងបងបងហើយអូនហើយណត់ជូនេះ ត្រង់ដេហ្មង បងផឹកបងដឹងណាអូន ដែរមកលេងក្មួយនៅបាត់អុយយេខើក្មួយ ក្មួយអើយក្មួយ ឃើញតែក្បាលវីដេអូក៏ខ្ញុំចង់សើចឡើងហៀទឹកមាត់កាក់ខ្លាក់និយាយមែនអស់អ៊ំខ្ញុំនោះគាត់ឈ្មោះអ៊ំចនគាត់នៅស្រុកពួកនេះឯងក៏គាត់នាំក្លើគាត់មកយួររនីងរនងមានសាច់គោមាននេះបន្លែមានទឹកដោះគោមានអុយទៅក៏ខ្ញុំក៏មិនដឹងจะធ្វើអុយក៏ខ្ញុំប្រឡាក់អាំងទៅប្រឡាក់អាំងបែអាមេរិកបើប្រទេសយើងនេះណាយើងធ្វើធម្មតាធម្មតាទៅអុយក៏ក្លែមត្នោតជូរអានហើយក៏យើងមកធ្វើគ្រឿងបុកនេះដើម្បីលាបសាច់យើងប្រឡាក់វាអុយទៅណានេះមានម្ទេស មានកាទីមសមានប៊ីចេងហើយនឹងបែរ៉ុតឌីខ្ញុំដាក់ម្រេចបន្តិចតែខ្ញុំមិនបានដាក់ស្ករទេដោយសារខ្ញុំត្រូវប្រើទឹកព្រួតដើម្បីលាបសាច់គោយើងឲ្យផ្អែមសាច់វាអញ្ចេះទៅណាខ្ញុំបុកសិនបុកវាហើយម៉ត់ហើយក៏ខ្ញុំមកប្រើក្លាញ់ប្រើក្លាញ់នេះសារអុយសាច់គោយើងនេះវាមានក្លាញ់មានអុយទៅក៏យើងលាបវាហើយទៅនេះដាក់អំបិលដាក់ឲ្យយើងបុកហើយនោះយើងក៏ដាក់ទឹកព្រួតមិញអាទឹកធ្វើខ្មៅខ្មៅនោះទឹកព្រួតណែហើយក៏លាយទៅលាយមកទុកវាឲ្យយូរសិនទៅណាពុកម៉ែបងប្អូនកុំឆាប់ ដាក់អាំងពេកក៏មិនទាន់ចូលជាតិបងក៏ដាក់អាំងងាកមកមើលបន្លែយើងវិញក៏នេះខ្ញុំដាក់លាបជាមួយប្រេងឆាក្លាញ់ឲ្យយើងឯងហើយទឹកមកក៏ខ្ញុំដាក់ជាមួយនឹងអាំបិលយើងបុកលាបសាច់ហ្នឹងណាយើងដាក់លាបវាឲ្យវាមានជាតិមានចូលទៅណាយើងកុំអាំងវាស្រស់ស្រស់ពេកក៏មិនកើតណាហើយនេះសាច់គោយើងនេះបានចេញមកហើយនេះស្រស់ស្រស់ល្អលោះក្រហមនិងងាំងងាំងអាំងចូលហើយក៏មកធ្វើនេះទឹកម្រេចយើងយើងបុកជាមួយអំបិលយើងដាក់ម្រេចដាក់ខ្ទឹមសយើងដាក់ម្ទេសអុយទៅណាប៊ីចេងនិយាយទៅយើងដាក់ស្ករសអីបន្តិចបន្តួចទៅទៅក៏យើងមកបុកវាបុកទៅបុកមកនេះបុកអាគ្រឿងយើងដូចដែលបានឃើញនេះបុកឲ្យវាម៉ត់បុកហើយតាប់មកក៏យើងត្រូវដាក់ជាមួយនឹងនេះទឹកដោះគោចាដាក់ទឹកដោះគោខាប់ដាក់ទឹកដោះគោខាប់ចូលហើយខ្ញុំក៏ដាក់ជាមួយនឹងទឹកដោះគោឆៅដាក់ទឹកដោះគោឆៅហើយខ្ញុំក៏ច្បាច់ក្រូចឆ្មាចូលហើយនេះទឹកជ្រលក់យើងយកអាលក្ខណៈថារសជាតិយើងរៀងប្រៃបន្តិចខ្ទិះបន្តិចហើយហឺហឺចេះតាណាសាច់គោយើងក៏កុំនេះអាំងវាឆ្អិនពេកដែរតែឆ្អិនពេកក៏វាអត់ឆ្ងាញ់ទេវាអស់ខ្សោះជាតិអញ្ចេះតែអាឈាមឈាមកណ្ដាលនោះมันត្រូវក្នួចគ្នាជាមួយត្នោតជូរនោះដូចដែលឃើញនោះពោះវែងវែងឡើយមៀខ្ញុំក៏ដាក់អស់ឡើង30លីត្រឯគិតមើលទៅកាត់ភ្នែកមួយមួយឡើងធ្លាក់អស់ហើយនោះកាត់ដេញតែកាត់មកផឹកពីកាខ្ញុំដែរដេញណាដល់ពេលខ្ញុំមកពីផ្ទះក៏កាត់អង្គុយដាក់បានមុនហើយនោះកាត់មកឬតថាមកតាពីមកមិនដណ្ដប់ហើយមកហូបខ្ញុំធ្វើនេះម៉ោង1ថ្ងៃហើយនោះតែបើក្បាលវីដេអូមកក៏ខ្ញុំសើចតែមានមួយដែលពាក់អាវពើទៅក្រូចក្លើអ៊ំខ្ញុំនេះឯងយីនិយាយពីគិតប៉ិនកំប្លែងជាងគេមាននោះសើចរឹមក៏រឹមអាច្រៀងក៏ច្រៀងណាហើយអាធ្វើសណ្ដែងអាក្បាលវីដេអូនោះឃើញខ្ញុំសើចថាសើចគាត់ឡើងចង់ហៀទឹកមាត់ជាចុងក្រោយនេះក៏ខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលទស្សនាវីដេអូកនាងនេះដល់ចប់ម្នាក់ឯងកនាងលាហើយណាចា មានលក់ដាក់មើលវាឆ្ងាញ់យ៉ាងណានេះយេ កុំមកទៀតទៀតនេះ Very good ហូកាណាមៀ បងសិនបងត នេះក្មួយម្ដងនេះក្មួយធ្វើសាច់គោអាស្រីណានេះអំបែកម្រេចគុជឆ្មានេះឆ្ងាញ់យ៉ាឆ្ងាញ់ហើយនេះ ឆ្ងាញ់ ជឿដាក់ជឿ អូក្មួយម្ដងនេះ ឃ្លានលើ ឆ្ងាញ់មែនណាដាក់ត្រង់ទឹកថ្នោតនេះមុំមកទៅទៅទូអេម មើលទំនាក់មួយជាមួយមើលជាមួយមកយីអូតំនូងលើនេះមកអេម ឆ្ងាញ់យ៉ាងដាក់នេះមួយទៀតនេះយេនេះនេះដាក់នេះមកឆ្ងាញ់ណាដាក់ទៅ ឆ្ងាញ់ហើយតែមាត់វាតូចទៅវាមិនរួច យូ ដល់ឡា កុំមកដល់គ្រូហូបវាណាដល់ក៏ ទៅម្ដង ក្លែមសាន់ទៅទៀត លីទៀតខួបដល់ទៅផ្ទះលុយមក អឺនៅជួយឆ្ងាញ់ ជូរទេមក ញ៉ាញ់ញ៉ាញ់ទេវរាវណា ហ